សួស្តីអ្នកលោក AI កាន់តែទំនើបអញ្ចឹងអ្នកលក់ភាគច្រើនបារម្ភអ្នកលក់ខ្លះទៀតហ្នឹងក៏ប្រើ AI សាហាវពេកបាទប្រើរហូតដល់ភ្លេចអត្តសញ្ញាណខ្លួនឯងជាអ្នកលក់បាទស្អីក៏ AI ស្អីក៏ AI ដល់ពេលអញ្ចឹងចាប់ដើមវល់វែកអញ្ចឹងខ្ញុំនឹងបង្ហាញអំពី AI និង IA អញ្ចឹងបញ្ញាសិប្បនិម្មិតហ្នឹងគឺវាល្អហើយវានឹងជួយយើងប្រសិនបើយើងចេះប្រើវាប៉ុន្តែបើយើងអត់ចេះប្រើវាយើងអ្នកលក់ហ្នឹងជាអ្នកលក់ដែលបាត់អត្តសញ្ញាណខ្លួនឯងហើយពួក AI មិនធ្វើឲ្យភ្ញៀវយល់អារម្មណ៍ទេ AI គ្រាន់តែឲ្យភ្ញៀវទទួលព័ត៌មានលឿនប៉ុណ្ណោះគ្មានទៅយល់ចិត្តអ្នកទិញទេប៉ុន្តែយើងជាអ្នកលក់ដែលឆ្លាតវៃគឺជួយភ្ញៀវបានអញ្ចឹងហើយកុំឲ្យដល់ថ្នាក់យើងអ្នកលក់យើងអត់ចេះ AI អាហ្នឹងបញ្ហាយើងអស់តួនាទីជាអ្នកលក់ឥឡូវហ្នឹងឯងអញ្ចឹងហើយកុំបារម្ភថា AI ជំនួសយើងជាអ្នកលក់បានទេសោះមិនអាចពីព្រោះអី AI ក៏ធ្វើឡើងដោយមនុស្សតែ AI មិនអាចធ្វើមនុស្សបានទេមនុស្សធ្វើ AI បានតែ AI មិនអាចធ្វើមនុស្សបានទេអញ្ចឹងអ្នកលក់គួរតែរៀនប្រើ AI ដើម្បីជួយការងារតែមិនរហូតដល់ថ្នាក់ប្រើ AI ដោយយើងដេកបិទភ្នែកស្រមៃ AI លក់ជំនួសយើងទេมันអាចទេអញ្ចឹងយើងប្រើ AI ហើយយើងជាលក់នឹងត្រូវតែឆ្លាតវៃក្នុងការប្រើប្រាស់វាដើម្បីផ្ដល់ព័ត៌មានគ្រប់ជ្រុងជ្រោយទៅកាន់ភ្ញៀវស្វ័យប្រវត្តិអូខេហើយជួយកំណត់កាលវិភាគផ្ញើសារ direct ទៅភ្ញៀវស្វ័យប្រវត្តិនឹងជារឿងចាំបាច់ដែលអ្នកលក់ត្រូវតែចេះអញ្ចឹងអ្នកលក់ដែលឆ្លាតវៃអ្នកលក់ដែលចេះប្រើ AI សម្រាប់ផ្ដល់ព័ត៌មានស្វ័យប្រវត្តិទៅកាន់ភ្ញៀវប៉ុន្តែបើសិនបើយើងអត់ចេះទេអ្នកលក់ណាដែលគេចេះប្រើអញ្ចឹងគេឈានមុខមុនយើងហើយអញ្ចឹងរៀនទាំងអស់គ្នាថារៀនម៉េចតើប្រើ AI ម៉េចក្នុងនាមអ្នកលក់ខ្ញុំប្រើ AI ខ្ញុំប្រើអញ្ចឹងយើងប្រើដូចគ្នាសម្រាប់ជួយកិច្ចការរបស់យើងតែមិនទាំងស្រុងទេឧទាហរណ៍ការបង្កើត slide presentation ប្រើ AI អត់ប្រើអ្នកខ្លះប្រើ AI រហូតដល់បាត់អត្តសញ្ញាណមើល slide គាត់មើល sales presenter គាត់ AI សតហ្មង AI 100% ហ្មងអញ្ចឹងសួរតែភ្ញៀវមើលទៅចាប់អារម្មណ៍ទេចម្លើយគឺអត់ទេមិនអាចទេស្បែកតែខ្ញុំធ្វើវីដេអូហ្នឹងខ្ញុំធ្វើ zine ខ្ញុំអត់ប្រើ AI ទេមូលហេតុបើធ្វើ AI វីដេអូខ្ញុំស្អាតជាងនេះអីស្អាតមែនទែនមូលហេតុអីបានខ្ញុំអត់ប្រើ AI គឺខ្ញុំអត់ពូកែប្រើវាដូចពួក Hollywood ទេសាកសម័យមើលអ្នកជំនាញនៅ Hollywood គេប្រើ AI ផលិតកុនណាបងមើលកុន Hollywood មិនដែរញាក់សាច់ប៉ុន្តែបើឲ្យខ្ញុំប្រើ AI ដើម្បីធ្វើវីដេអូវិញណាធានាថាមើលអត់កើតទេអញ្ចឹងហើយបានខ្ញុំធ្វើវីដេអូបែបសាមញ្ញក្នុងនាមខ្ញុំជាគ្រូបង្វឹកក្នុងនាមខ្ញុំជាអ្នកលក់ចង់លើកទឹកចិត្តបងប្អូនស្រីកុំប្រើ AI រហូតដល់បាត់អត្តសញ្ញាណខ្លួនឯងអញ្ចឹងវាបាត់រសជាតិក្នុងភាពជាអ្នកលក់ប៉ុន្តែបើអត់ចេះប្រើ AI ត្រៀមខ្លួនទៅយើងនឹងបាត់អាជីពហើយតែ AI មិនជំនួសអាជីពយើងបានទេដើម្បីឲ្យអាជីពយើងប្រសើរក្នុងភាពជាអ្នកលក់ត្រូវរៀនប្រើ AI តាមលទ្ធភាពដែលបងប្អូនមានតាមចំណេះដឹងដែលបងប្អូនមានរៀនបានដើម្បីអីដើម្បីឲ្យវាផ្ដល់ព័ត៌មានទៅកាន់ភ្ញៀវស្វ័យប្រវត្តិទី1ទី2ដើម្បីបងប្អូនធ្វើ customer relation management បងប្អូនធ្វើ CRM ធ្វើជា dashboard ដើម្បីយើងដឹងថាភ្ញៀវក្នុងដៃយើងមានណាមានអីត្រូវធ្វើអីទៀតសម្រាប់ពួកគាត់អញ្ចឹងបងប្អូនប្រើ AI ជំនួសយើងបានពីមុនបងប្អូនពិបាក design ក្នុង Excel ក្នុងអីក្នុង design ក្នុង website អីបងអត់ចេះប៉ុន្តែឥឡូវអាចប្រើ AI ជំនួសយើងបានអញ្ចឹងខ្ញុំប្រើពាក្យ AI និង IA AI សំដៅទៅលើបញ្ញាសិប្បនិម្មិត AI សំដៅទៅលើ intelligent agent ភ្នាក់ងារលក់ដែលឆ្លាតវៃអញ្ចឹងភាពភ្នាក់ងារលក់ដែលឆ្លាតវៃអ្នកលក់ដែលឆ្លាតវៃគឺគេរៀនប្រើ AI ឧទាហរណ៍បងប្អូនជានៅលក់នៅក្នុងលក់កាហ្វេបងប្អូនត្រូវតែចេះផុស Facebook អញ្ចឹងប្រើ AI សរសេរ content ប្រើ AI ផុស Facebook ឲ្យបានទៀងទាត់រចនារូបភាពណាមួយក៏ AI ជួយបានដែរបងប្អូនដែលលក់ចាប់ហួយបងប្អូនជាលក់ online អីបងប្អូនប្រើ AI ដើម្បីឆ្លើយមួយភ្ញៀវជួយផ្ញើសារជួយកាន់ page ឲ្យអាហ្នឹងសិតតាអ្នកលក់ដែលឆ្លាតវៃអញ្ចឹងបងប្អូនឆ្លាតវៃក្នុងភាពជាអ្នកលក់ជាម្ចាស់អាជីវកម្មក៏ដោយជាអ្នកលក់ក៏ដោយរៀនប្រើ AI ដើម្បីធ្វើជាជំនួយការរបស់យើងក្នុងការលក់អញ្ចឹង AI មិនឆ្លាតជាងភ្នាក់ងារលក់ដែលឆ្លាតវៃទេអញ្ចឹងរៀនទាំងអស់